សូមជម្រាបសួរបងប្អូននិស្សិតថ្នាក់ទី12ទាំងអស់ដែលប្រឡងថ្ងៃនេះជាទីគោរពនិងរាប់អានក្នុងថ្ងៃនេះទទួលជាឡាយខ្ញុំហើយក្រុមពួកខ្ញុំទាំងអស់គ្នាកំពុងតែត្រៀមខ្លួននិងកាយជូននៅកិច្ចប្រជុំសន្តិសុខថ្មីជូនបងប្អូនទាំងអស់គ្នាដើម្បីចូលរួមយកទទួលជាឡាយដែលត្រឹមត្រូវសម្រាប់បន្តការសិក្សាហើយក្រុមនេះគឺពួកខ្ញុំមិនមានអ្វីក្រៅពីការជួយបងញ៉ាំនឹងកណ្ដាប់អារម្មណ៍សូមគោរពជម្រាបសួរទៅទាំងអស់ខ្ញុំជួយអរគុណហើយសូមឆានផងដែរគឺជាថ្ងៃប្រឡងបញ្ចប់ថ្នាក់ទី12របស់បងប្អូននៅទីកន្លែងហើយក៏សូមជូនពរឲ្យបងប្អូនទទួលបានជោគជ័យសំខាន់ទៅតែមេរៀនអចកចាំមួយដែលពិសេសជាងគេបំផុតគឺធ្វើឲ្យអស់ពីសមត្ថភាពខ្លួនឯងទៅបានហើយមួយវិញទៀតគឺវាពិសេសបំផុតគឺសូមជាសារណាស់ចេញគឺ